សួស្តីបងថ្ងៃនេះខ្ញុំមានវិធីសាស្ត្រថ្មីមួយរបៀបនៃការបញ្ចូលលុយពីវិញទៅកាន់កាបូប Grab របស់បងអញ្ចឹងជាដំបូងបងចុចចូលទៅក្នុង app វិញរបស់បងតើបងឃើញផ្ទាំងបែបនេះតើពេលបងឃើញផ្ទាំងបែបនេះហើយបងត្រូវមើលមកខាងក្រោមមើលមកខាងក្រោមមកបងឃើញរូប QR code ចុចលើវាមកតើពេលបងចុចវាមកវានឹងលោតចូលដល់ផ្ទាំងកាមេរ៉ាមួយអញ្ចឹងបើសិនជាបងមាន QR code បងអាច scan បានតែបើសិនបងអត់មានទេបងមានរូបភាពបងអាចចុចកន្លែងរូបភាពដើម្បី scan បានតែបើសិនបងអត់មាន QR code ទេចុចកន្លែងបញ្ចូលលេខសម្គាល់ខាងដាច់ផ្ទាល់មកវាលោតចេញផ្ទាំងមួយទៀតឲ្យបងវាយលេខកូដGrab របស់បងចូលចឹងចុចមកជាដំបូងបងត្រូវតែឆែកមើលទៅលើគណនីរបស់បងសិនហើយគណនីរបស់បងហ្នឹងភ្ជាប់ជាមួយ Grab អត់គណនីវិញរបស់បងអញ្ចឹងសារគណនីពេលខ្លះបងមានច្រើនអញ្ចឹងដូចក្នុងហ្នឹងមានចាំបងត្រូវជ្រើសរើសគណនី real គណនីភ្ជាប់មួយ Grab បន្ទាប់មកទៀតបងទៅចុចមកខាងក្រោមដែលគេថាលេខសម្គាល់គណនីហ្នឹងចឹងលេខរបស់ Grab គឺ0.9ចឹងបងត្រូវវាយលេខកូដ0.9របស់បងចូលណាអូខេចឹងបន្ទាប់ពីបងវាយលេខកូដ0.9ហើយបងមើលខាងក្រោមកន្លែងជួទឹកប្រាក់ណាបន្ទាប់មកបងចុចនៅក្នុងកន្លងបងឃើញ Grab Cambodia នៅខាងលើហើយចឹងបញ្ជាក់ថាណាមកវាយលេខកូដត្រូវហើយបន្ទាប់មកបងចុចក្នុងកន្លងកន្លែងលេខ real មកដល់ Grab ប្រើលុយ real អញ្ចឹងវា load real ចុចលេខចុចចំនួនទឹកប្រាក់ដែលបងចង់បញ្ចូលមកមើលដែលឧទាហរណ៍អញ្ចឹងទៅតំបងវិញមកអូទៅលើទៅបងឃើញគេដាក់ពាក្យថាទូទាត់ហើយអញ្ចឹងបងចុចលើប៊ូតុងទូទាត់នឹងទៀតមកអញ្ចឹងនៅពេលដែលបងចុចលើប៊ូតុងទូទាត់នេះហើយបងនឹងឃើញផ្ទាំងមួយទៀតហើយតែផ្ទាំងនេះគឺគេបញ្ជាក់ថាបងបញ្ចូលលុយទៅកាន់ Grab ហើយអញ្ចឹងបងត្រូវផ្ទាំងផ្ទាត់ថាអូបងបញ្ចូលលុយ 10000 ជាវាបងបញ្ចូលបាយចំនួនលើ 100000 អញ្ចឹងទៅអញ្ចឹងទៀមត្រូវហើយបងចុចលើពាក្យថាបញ្ជាក់នៅខាងក្រោមនេះប៊ូតុងពណ៌ខៀវនេះចុចលើពាក្យបញ្ជាក់ហ្នឹងមកអូខេចឹងនៅពេលដែលបងចុចលើប៊ូតុងបញ្ជាក់ហ្នឹងវិញនឹងតម្រូវឲ្យបងវាយលេខកូដសម្ងាត់ប៊ូតុងរបស់បងហើយអញ្ចឹងលេខសម្ងាត់ហ្នឹងអាលេខសម្ងាត់ដែលបងត្រូវការដកលុយឬផ្ទេរលុយហ្នឹងឯងអញ្ចឹងបងត្រូវវាយលេខសម្ងាត់ហ្នឹងឲ្យត្រឹមត្រូវបញ្ជាក់ថាបងប្រតិបត្តិការទៅកាន់Grab ឬក៏ប្រតិបត្តិការទៅធ្វើអីមួយចុះទេអញ្ចឹងបងត្រូវវាយលេខកូដសម្ងាត់ហ្នឹងហើយពេលបងវាយកូដសម្ងាត់ហ្នឹងហើយលុយនឹងរត់ចូលទៅកាន់Grab របស់បងហើយប៉ុន្តែរងចាំរយៈពេល3ម៉ោងទៅ24ម៉ោងសិនទៅលុយហ្នឹងរត់ចូលទៅកាន់គណនីឬក៏កាបូប Grab របស់បងអញ្ចឹងការបញ្ចូលលុយពីវិញទៅGrab របស់យើងឥឡូវគឺយើងរងចាំមិនមានតម្លៃសូមអរគុណ